ស្រីទឹមស្លាតគាត់បានទេទូរស័ព្ទទៅរកខ្ញុំនៅទីក្រុងភ្នំពេញមកងាយហើយរសៀលប្រហែលម៉ោង 6គាត់បានស្នើសុំថានៅភូមិឃុំជង្គ្រាវគាត់នេះមានអ្នកបងប្អូនលោកយាយខ្លះដាច់បាយមែនអត់ទេមែនដាច់បាយបើសិនជាដាច់បាយគាត់និយាយចឹងមកថាដាច់បាយដល់ពេលដាច់បាយខ្ញុំអត់មានជំរឿសទេព្រោះខ្ញុំកំពុងតែញ៉ាំបាយដែរណាហើយទេចាំមកពេលវេលាដែរយើងកំពុងតែញ៉ាំបាយហើយទៅគាត់ថាលោកតានិយាយដាច់បាយអញ្ចឹងហើយនឹកឃើញថាអូប្រហែលជាអត់មានបាយអង្គនេះគឺជាសពរស់ជនលោកតាលោកយាយដែលគាត់រស់នៅក្នុងរដ្ឋ Connecticut សហរដ្ឋអាមេរិកគាត់ក៏ចាស់ជរាដូចយាយទាំងអស់គ្នាដែរក៏ប៉ុន្តែគាត់នៅទីនោះគាត់បានប្រាក់ខែអាត្រែតនៅប្រទេសអាមេរិកនោះយាយក្នុងម្នាក់បានពី$600 ទៅ$800ក្នុងមួយខែអាហ្នឹងគេជួយជាឧបត្ថម្ភឲ្យគាត់ជាចាស់ជរានៅសហរដ្ឋអាមេរិកគេជួយបានតែប៉ុណ្្នឹងហើយគាត់ទៅព្យាបាលជំងឺគេមានកាតព្យាបាលជំងឺអត់គិតប្រាក់នោះជូនគាត់ទៀតហើយទៅទិញថ្នាំនោះក៏អត់គិតប្រាក់ទៀតហើយគេជួយទាំងអស់ដូច្នេះដោយសារគាត់ស្រឡាញ់ប្រទេសជាតិយើងគាត់ឃើញគាត់ធ្លាប់លំបាកការពេលដែលគាត់នៅប្រទេសកម្ពុជាគាត់នឹកឃើញដល់លោកតាលោកយាយទាំងអស់ហ្នឹងដែលប្រទេសយើងមិនទាន់ឈានទៅដល់លទ្ធិប្រជាធិបតេយ្យមានការជួយឧបត្ថម្ភដល់លោកតាលោកយាយដែលប្រចាំថ្ងៃជាចាស់ជរានោះអញ្ចឹងណាគាត់នឹកឃើញអញ្ចឹងគាត់សុខចិត្តបរិច្ចាគថវិកាផ្ទាល់ខ្លួនយាយខ្លះទៅឲ្យជូនមក$50ទៅខ្លះទៅ$20ទៅបូកបញ្ចូលគ្នាមកបានក៏500គីឡូអញ្ចឹងខ្ញុំក៏សូមអរគុណដល់លោកយាយលោកតាដែលរស់នៅសហរដ្ឋអាមេរិកជាពិសេសនៅរដ្ឋ Connecticut ដែលជួយឧបត្ថម្ភដល់អង្គថ្ងៃនេះនៅឃុំជើងគ្រាវស្រុកលាបអ៊ីភូមិសភីលោកតាលោកយាយគាត់បានដាច់បាយចឹងហើយខ្ញុំក៏សូមថ្លែងអំណរគុណដល់ម្ចាស់អំណោយដើម្បីឲ្យជូនបុណ្យកុសលគាត់ផងព្រោះអញ្ចឹងណាបាទនៅប្រទេសគេចាស់ជរាមែនគេមានការឧបត្ថម្ភតែប្រទេសយើងមានអត់ទេប្រទេសយើងមានអត់ទេអត់ទេតែយើងចង់បានទេចង់បានអត់យេចង់បានអញ្ចឹងហ៎បើសិនជាចង់បាននេះគឺគោលដៅគណៈបាសង្គ្រោះជាតិមួយដែលឧបត្ថម្ភថវិកាជូនលោកតាលោកយាយពេលដែលលោកតាលោកយាយមានអាយុ65ឆ្នាំឡើងទៅលើគណៈបកសង្គ្រោះជាតិមានគោលការណ៍ពេលដែលដឹកនាំរដ្ឋាភិបាលយើងនឹងជួយឧបត្ថម្ភដល់ចាស់ជរាដែលខ្វះថវិកានេះឯងពីព្រោះគាត់រស់នៅមួយជីវិតគាត់ដែរលោកចាលោកយាយរស់នៅមួយជីវិតគ្រាន់តែកើតមកចេះមានកម្លាំងមាំមួនធ្វើកិច្ចការយើងចាប់ដើមបងប្អូនទៅរត់ហើយមិនចឹងហ៎ដល់ពេលយើងចាស់ជរាយើងអត់មានកម្លាំងកាយអីធ្វើកិច្ចការលេខស្រាប់រត់អត់មានគិតគូរដល់តានិយាយតាសុខចិត្តអត់ទេចិត្តអត់ចឹងអត់ទេរត់យើងបងការយើងនៅក្មេងយើងបងពុនជូនរត់មិនចឹងទេដល់ពេលយើងចាស់យើងអត់មានលុយរកអត់បានអត់មានកម្លាំងអីបងពុនជូនរត់តែរត់អត់មកជួយយើងវិញចឹងវាអត់មានតម្លាភាពល្អមិនចឹងទេដូច្នេះគោលដៅគណៈបកសង្គ្រោះជាតិមានការឧបត្ថម្ភដល់ចាស់ជរាអាយុ65ឆ្នាំឡើងទៅលើពេលដែលដឹកនាំរដ្ឋាភិបាលនឹងរៀបចំជូន$40000រៀលក្នុងមួយខែអានេះគោលដៅគណៈបកសង្គ្រោះជាតិដែលមានទុកចាំពីឆ្នាំ2013ពេលដែលដឹកនាំរដ្ឋាភិបាលយើងនឹងរៀបចំធ្វើដូច្នេះជូនប្រជាពលរដ្ឋចាស់ជរានៅទូទាំងប្រទេសកម្ពុជាមិនយ៉ាងណាចឹងច្បាស់ណាស់ណាបាទដូច្នេះប្រទេសគេរៀបចំរួចហើយនៅតែប្រទេសយើងទេហើយប្រទេសយើងមិនមែនថាយើងមិនអាចធ្វើមិនបានទេយើងធ្វើបានក៏ប៉ុន្តែអ្នកដឹកនាំបច្ចុប្បន្នគាត់អត់ចង់ធ្វើហេតុអីគាត់ទុកឲ្យធរៈហ្នឹងទៅដល់កូនហេងចៅទៅឥឡូវអត់មានអីទេយាយចាស់ជរាsẽមានកូនក្មេងមានកូនក្មេងអាខ្លះរូបមួយឆ្នាំ2ឆ្នាំទៅយកមកចិញ្ចឹមទៀតដែលកូនចៅក្មេងៗទៅធ្វើចំណាក់ស្រុកអស់លេងទុកកូនចៅឲ្យយាយមើលដែរចឹងហើយដឹងតែណាជួយអ្នកណាបើសិនជារត់អត់ចាប់ដើមឈានលោកដៃជួយទេ
ta nên là ai chui bàn nào đấy ọt bán đấy mình nhé cái đôi chân này cô đại cái đã bạn sống cua chết để giúp trong bên để đâm nom đặt thay việc báo miên cầm rô chui chả chủ riêng ấy hỏi bàn chỉ đặt khát nơi năm pi pon đóผมไปข้างบนนี่โดยเฉพาะก่อนนี้คือทางแมนทางโยมาอ้อยตีสลักชนาวตีไงปลาบ่าหอยแมนอ้อยตีสลักชนาวเหมือนแมนอ้อยดิคือช่วยโดยจ้าจุเรียได้อดบายดิมันยังนะประดองหอซ้อนนี่ประดองหอซ้อนนี่นะอดเมียนหาบอลตีสลักชนาวตีไอ้ดับใบบอลชนาวอะไรช่วยเนี่ยได้เบียงหาในตามภูมินี่คือเปิดประกอบผีพวกโก้ได้กันนะปลาสองครูเจ็ดอดเมียนโยกมาโดยคือดับใบเพื่อการทมบานจูนไปเชียบรอดตูแต่ปฏิกรรมเชียเป๊ะใดกันนะปลาสองครูเจ็ดดักน้อมรัฐาปีบ้าชนำปีปอนเอาผมใบนี่ไอ้แล้วเนี่ยก็เนี่ยมีตัดเงินบานของเนี่ยมีนับมีแน่จังยังเตรียมล้วนเต่าเจ้าชัวบอชนาวในคายกรองนี่เต่าเจ้าชัวบอชนาวเป๊ะแต่เจ้าชัวบานหายยังเจริญเรื่องเมฆคมยังเอาชนาวมันยังนะเป๊ะแต่เจริญเรื่องเมฆคมชนาวยังบานหายนักมูลฐานนึงบานรุ่งเรืองไงหายแต่มวยต่างหามเตี้ยยืนดักน้อมรัฐาปีบ้าชนำปีปอนดำใบนั่นไงรัฐาปีบ้ากันนะปะสองครูเจ็ดหนึ่งเรียบจอมจูนจากจุเรียมวยขาย$10ปูนเมินเรียกน้องมาขายมันยังนะมีกูได้ก็มันยังนะจังจะมาทางออกนี่เอาเลยจะมานั่งแบบเส้นที่อาช่วยบ้านคือยืนชกดักใบแต่ตามมูลฐานเลยชกดักใบอ่ะมันยังนะแบบขายบ้านปูนเมินเรียกได้อายินกอลอยติงกอบ้านตีตัวได้บ้านมาเชียงไปจะบอสอัดสอบมันยังบ้านโดยชนะขยมตัวโซมไล่อำนอกกุนตอนลูกตาลูกยี่ถึงอ้อหอยเจียบแซ่ส้มไล่อำนอกกุนดอลูกยี่ลูกตาพุทธบริษัทได้ดูในรถคณะเด็กได้มีจัดเจรจาช่วยจิตถาวกาหมดตีนกอจูนลูกตาละเยในภูมิสพีคมเชิงเกลียวสกเรียบเรียใครกำปงชนะยังนี่แต่บานตัดใบแต่กำบานลื้อนั่นนะแล้วมีตัดใบชนะนั่นมันยังไงบ่าจังขยมกระสมไล่อำนอกกุนปีจุ่มง่ายได้บ่าจังออกกุนชนะละเยบ่ากุนชนะmột cô chụp gì đó cô chụp gì chú chú gì rồi nó đi đây con nuôi ăn chui biên nuôi mà ăn đau đủ gì để bàn đo tiền hỏi đi xong hỏi đủ gì miền thì đây sọc đi lên đủ gì na đặt bài nuôi hai mà lấy ăn cọt nuôi mà cọt mà sọc hốt nó không na lúc gì nào em rít nhó để cọt bàn nuôi nó mình lo sụp sung này lại nhỏ con cái chất là bọc cọt để cọt chạy nói mà đal này hai ở cọt bàn đây sọc cái đây chỉ mơ rồi rồi cọt bàn kia là ba là vui về nhỏ tơ ná con ở đấy tên nó các bạn con ở đây còn hơn anh không có bài đi ngoài từ không có đi men con sọc bài đừng ở kia hay ở con ban chạy coi vậy ban con chơi ban hộp cục con ở ngoài nó đạch film men nó ngoài ngồi ở ban sọc bài nè chun con ở ban sọc bài về như người ná báo à? Tại giờ đó, đặt lá nè.